សូមក្រាបថ្វាយបង្គំព្រះពុទ្ធព្រះធម៌និងព្រះសង្ឃសូមជម្រាបសួរដល់បងប្អូនជនរួមភាសានេះគឺជាការផ្សាយផ្ទាល់នៅពេលព្រឹកម៉ោង7កន្លះរហូតដល់ម៉ោង8កន្លះថ្ងៃនេះពួកយើងក៏មានវគ្គបណ្ដុះបណ្ដាលមួយនៅខាងសំពៅពូនក្រុងសំពៅពូនខេត្តកណ្ដាលបើយើងរាប់ទៅគឺយើងថាស្រួលហើយណាកោះធំដែលនៅស្ពានទី71 72អញ្ចឹងនៅក្នុងព្រឹកនេះបន្ទាប់ពីពួកយើងផ្សាយផ្ទាល់នឹងទៅក៏នឹងមានការផ្សាយដើម្បីបានបងប្អូនរៀនដែរតាមអនឡាញតើអ្វីដែលពួកយើងរៀននៅក្នុងវគ្គបណ្ដុះបណ្ដាលអញ្ចឹងពួកយើងក៏នឹងផ្សាយផ្ទាល់ឲ្យបងប្អូនបានដឹងពួកជីទូទៅនៅក្នុងការរៀននេះពីតំបន់មួយទៅតំបន់មួយយើងរៀនប្រធានបទខុសៗគ្នាចាហើយនឹងមួយទៀតនៅរៀងរាល់ថ្ងៃអាទិត្យក៏ពួកយើងមានកម្មវិធីរៀនតាម Zoom ចាកម្មវិធីរៀនតាម Zoom ពួកយើងបានធ្វើយូរហើយតាំងពីពួកយើងមានបំណងថាចង់រៀបចំវគ្គបណ្ដុះបណ្ដាលផ្ទាល់តែពួកយើងមិនអាចទៅបានដែរ Zoom ហ្នឹងវាចេញមកពីការពីពួកយើងចង់ទៅកូរ៉េកំពុងទៅជួបអ្នកកូរ៉េផ្ទាល់តែដោយពួកយើងមិនអាចទៅបានក៏បងវ៉ែវាថាអញ្ចឹងពួកយើងរៀនតាមអនឡាញតាម Zoom ក៏វាមានចាប់តាំងពីពេលហ្នឹងមកអញ្ចឹងថ្ងៃអាទិត្យពីម៉ោង8កន្លះរហូតដល់ម៉ោង2ពួកយើងរៀនតាម Zoom នៅកិច្ចប្រជុំរៀងសន្តិភាពទីក្រុងប៉ារីចាអញ្ចឹងព្រឹកនេះប្រធានបទរបស់ពួកយើងនេះគឺនៅក្នុងមាត្រាទី4ដែលក្នុងមាត្រាទី4ហ្នឹងគឺនឹងនិយាយអំពីការគុតគង់ផុសភាឡើងវិញបងសំមិញអត់យកសភាឡើងមកផងចាមាត្រាទី4គឺនឹងនិយាយអំពីការគុតគង់ផុសភាឡើងវិញដល់កងកម្លាំងដែលស្ថិតដែលស្នាក់នៅក្នុងបន្ទាយបងប្អូនខ្ញុំអូនកាយវិជានឹងចិត្តក្រាបថ្វាយបង្គំគុណព្រះរតនត្រ័យព្រះពុទ្ធព្រះធម៌និងព្រះសង្ឃពីស្រុកកំណើតរបស់ខ្ញុំសូមស្វាគមន៍បងប្អូនការជជែករបស់ពួកយើងថ្ងៃនេះគឺជជែកអំពីដំណើររបស់ការអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីដែលតាក់ទិនដល់ការអនុវត្តដំណាក់កាលអន្តរកាលនៅក្នុងឧបសម្ព័ន្ធទី2ដែលឧបសម្ព័ន្ធទី2នេះគឺនឹងផ្ដល់ជាវិភាគទានទៅដល់បងប្អូនទាំងឡាយណាដែលចង់ចេះប្រវត្តិសាស្ត្រហើយហេតុអីបានជាបងប្អូនគួរចេះប្រវត្តិសាស្ត្របើយើងឲ្យដាក់កំផុតថាត្រូវតែចេះប្រវត្តិសាស្ត្រក្នុងនាមជាខ្មែរវិញណាមិនត្រឹមតែគួរតែទេត្រូវតែបងប្អូនកត្តាទី1វាខ្មែរដូចពួកយើងនេះគឺត្រូវបានគេបន្លប់ត្រូវបានគេបំភាន់បំភ្លៃគឺត្រូវបានគេអប់រំឲ្យយើងយល់ច្រឡំប្រវត្តិសាស្ត្រខ្លួនឯងអញ្ចឹងហើយបានជាធ្វើឲ្យយើងរស់នៅនឹងក្រទៅក្រទៅលំបាកទៅលំបាកទៅចំនួននៅក្នុងសង្គមកាន់តែធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅវិវាទដីធ្លីវិវាទផ្ទះសម្បែងវិ
វាតបំណុលវាន់កវិវាតបាត់ម្ចាស់ការទៅលើជីវភាពខ្លួនឯងលក្ខវិវាតទៅលើទំនាស់នយោបាយវិវាតទំនាស់ទៅលើវប្បធម៌គឺយើងសូម្បីតែបរិយាចុងក្រោយនេះរឿងបន្ទាល់រឿងអីអីហ្នឹងក៏មានការប្រទេសសៀមនឹងតែងតែព្យាយាមជនជាតិសៀមនឹងតែងតែដាក់បន្ទុកថាយើងលួចរបស់សៀមយកមកប្រើជាដើមអញ្ចឹងទំនាស់នឹងកាន់តែធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅហើយទំនាស់នោះធ្ងន់ធ្ងរទៅមិនមែនទំនាស់ទៅខ្មែរចំណាញ់ទៅទៀតកាន់តែយើងកាន់តែទាស់គ្នាគឺយើងកាន់តែបាត់បង់យើងកាន់តែទាស់គ្នាយើងកាន់តែប្រឈមមុខនឹងការបាត់បង់ខ្ញុំចូលខ្សែនៅក្នុងវត្តនេះហើយណាបងប្អូនចូលក្នុងវត្តនោះខ្លះអត់សេវាទៅទៀតណាតែយើងចូលវត្តចាស់នេះណាវត្តនេះហើយវត្តចាស់ចាំខលទៅបងបងគាត់ឲ្យគាត់ដឹងតាបងប្អូនអញ្ចឹងនៅក្នុងដំណើរនៃដែលពួកយើងធ្វើការងារនេះពួកយើងក៏បានស្អីហ្នឹងពួកយើងក៏បានរៀបរកគ្រប់បទឧបាយដើម្បីឲ្យបងប្អូនបានយល់ប្រវត្តិសាស្ត្រហ្នឹងព្រោះបានដឹងថាកត្តានេះជាកត្តាចម្បងទី1កត្តាចម្បងទី2ដែលពួកយើងត្រូវចេះប្រវត្តិសាស្ត្រនោះត្រូវរៀនប្រវត្តិសាស្ត្រគួរតែរៀនប្រវត្តិសាស្ត្រនោះពីព្រោះនៅក្នុងដំណើរការនៃការធ្វើកិច្ចការងារឲ្យសង្គមជាតិបើកាលណាបងប្អូនកេះប្រវត្តិសាស្ត្ររបស់បងប្អូននឹងដឹងអំពីសុខទុក្ខរបស់ជាតិដឹងអំពីបញ្ហារបស់ជាតិដឹងអំពីដំណោះស្រាយរបស់ជាតិដែលបានធ្វើនៅអតីតកាលបានយល់បានសិក្សាឆ្វេងយល់អំពីរបៀបនៃការប្រើប្រាស់ជីវិតរស់នៅរបស់ពួកយើងតើតើពួកយើងបច្ចុប្បន្ននេះត្រូវរស់នៅបែបណាពីព្រោះបើកាលណាយើងបាត់បង់នៅជំហរណាមួយណាបងប្អូនបើយើងបាត់បង់នៅជំហរណាមួយយើងនឹងបាត់បង់ជំហរដ៏ធំដទៃទៀតតែអាចនឹងជន់ដានចាស់នឹងអញ្ចឹងការដែលពួកយើងចេះប្រវត្តិសាស្ត្រនេះគឺយើងចេះប្រើប្រាស់បច្ចុប្បន្ននិងអនាគតនេះជាកត្តាទី2ដែលពួកយើងជាខ្មែរត្រូវតែរៀនបើកាលណាពួកយើងពិតជាចង់ឲ្យជាតិរបស់យើងគង់វង្សបើកាលណាយើងចង់ជាចំណែកមួយរបស់ជាតិដល់តែយើងនឹងយល់អំពីដំណើរនៃការបាត់បង់ដំណើរនៃការប្រេឆានៅអតីតកាលអញ្ចឹងនៅពេលដែលយើងយល់អតីតកាលនោះយើងនឹងស្គាល់បច្ចុប្បន្នថាតើយើងត្រូវដោះស្រាយបញ្ហាបច្ចុប្បន្ននឹងដោយរបៀបណាអញ្ចឹងបងប្អូននៅក្នុងចំណុចទី3ហេតុអីបានជាពួកយើងត្រូវតែប្រឹងរៀនប្រវត្តិសាស្ត្រណាក្រៅពីយើងអាចធ្វើឲ្យយើងស្គាល់បច្ចុប្បន្ននិងអនាគតនេះយើងអាចដោះស្រាយវិវាទបច្ចុប្បន្ននិងអនាគតនេះបានល្អគឺការដែលពួកយើងចេះប្រវត្តិសាស្ត្រនេះគឺធ្វើឲ្យយើងស្គាល់សត្រូវនឹងមិត្តយើងរាប់អានសត្រូវដោយរបៀបណាយើងរាប់អានមិត្តដោយរបៀបណាពួកយើងមិនអាចប្រើយើងមិនអាចធ្លាក់ចូលទៅក្នុងទំនាស់ដដែលទេណាបងប្អូនណាលពូសរឹមសរឹមអញ្ចឹងបើកាលណាម៉ៃលីហួរចេះប្រវត្តិសាស្ត្រគឺម៉ៃលីហួរស្គាល់មិត្តស្គាល់សត្រូវអញ្ចឹងយើងមិនអាចចាញ់ហ្វាយឲ្យបាយកលសត្រូវតែយើងក៏មិនអាចទៅធ្វើចាប់កំហុសមិត្តទៅវិញជួនកាលនៅពេលណាដែលយើងអត់ស្គាល់មិត្តអត់ស្គាល់សត្រូវហ្នឹងគឺសត្រូវដែលខ្លាយទៅជាមិត្តឯមិត្តខ្លាយជាសត្រូវហ្នឹងគឺនេះគឺជាកំហុសដ៏ធ្ងន់ធ្ងរដែលយើងជាប់គ្នាហើយដូចចង់ភ្លៀងបងប្អូនមួយទៀតកត្តាដែលយើងត្រូវចេះប្រវត្តិសាស្ត្រត្រូវរៀនប្រវត្តិសាស្ត្រក្នុងនាមជាខ្មែរគឺបើកាលណាយើងចេះប្រវត្តិសាស្ត្រនោះយើងនឹងមានឱកាសភ្ជាប់ខ្មែរនិងខ្មែរ
បើរៀនប្រវត្តិសាស្ត្រទើបដឹងថាមានខ្មែរក្រោមរៀនប្រវត្តិសាស្ត្រទើបដឹងថាមានខ្មែរលើរៀនប្រវត្តិសាស្ត្រទើបដឹងថាមានជនភៀសខ្លួនបើយើងអត់រៀនប្រវត្តិសាស្ត្រគឺរបស់ទាំងអស់ហ្នឹងយើងអត់ស្គាល់យើងអត់ដឹងទេអត់រៀនប្រវត្តិសាស្ត្រមិនដឹងថាខ្មែរក្រោមម៉ែមកទៅណាទេខ្មែរលើក្បែរមកទៅណាទេជនភៀសខ្លួនខ្មែរនៅប្រទេសទី2និងនៅប្រទេសទី3នៅឯណាទេយើងអត់ដឹងទេអញ្ចឹងការដែលរៀនប្រវត្តិសាស្ត្រធ្វើឲ្យយើងមានឱកាសភ្ជាប់ខ្មែរនឹងខ្មែរមួយទៀតហេតុអ្វីប្រឹងរៀនប្រវត្តិសាស្ត្រហេតុអ្វីបងប្អូនជ្រោមជ្រែងឲ្យចេះប្រវត្តិសាស្ត្របើបងប្អូនអត់រៀនប្រវត្តិសាស្ត្រអត់ដឹងថាមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសទេអត់រៀនប្រវត្តិសាស្ត្រអត់ដឹងអំពីមជ្ឈបាយដោះស្រាយវិវាទនៅស្រុកខ្មែរបច្ចុប្បន្ននិងអនាគតទេអត់ដឹងថាមានកិច្ចព្រមព្រៀងប៉ារីសពូវិយារីជ្រីប្អូនទៅទៀតប្អូនអត់ចេះប្រវត្តិសាស្ត្រនោះប្អូននឹងមិនអាចដឹងថាមានឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះឡើយបងមានព្រះរតនៈអ្នកដែលអត់មានវត្តសាសគឺក៏អត់ដឹងកិច្ចព្រមព្រៀងប៉ារីសទេមានកតាជាច្រើនទៀតដែលត្រូវរៀនប្រវត្តិសាស្ត្រតែខ្ញុំសូមជូនជាកណ្ដឹងចុងក្រោយថាពូជអម្បូរមួយនេះឈ្មោះថាខ្មែរដែលខាត្រូវរៀនប្រវត្តិសាស្ត្រពីព្រោះប្រវត្តិសាស្ត្រគឺជាកញ្ចក់តែមួយគត់ដែលអាចរកឃើញចំណែកតូចតូចរបស់ជាតិប្អូនកំហងបងតឡាប់ថុលខ្មែរជាច្រើនដែលចូលធ្វើនយោបាយទាំងងឹតចូលធ្វើនយោបាយទាំងងឹតបង្កើតបាក់ទាំងងឹតងងឹតឈឹងអត់ដឹងខ្លួនឯងបង្កើតបាក់ដើម្បីអីទេដឹងតែត្រឹមថាបដូរត្រឹមតែដឹងថាបដូរប៉ុន្តែបដូរទៅណាអត់ដឹងទេបងវត្តឈូបងរដាឡុងបងចិត្តសុបិនចូលធ្វើនយោបាយត្រឹមតែចង់ឲ្យជាតិងើបពីឥឡូវប៉ុន្តែងើបទៅណាអត់ដឹងទេដឹងតែចង់ឲ្យងើបនេះហើយក្អែបដាច់ក្បាលបងសវេតថ្ងៃហ្នឹងនិយាយរឿងបងសវេតហ្នឹងអស់បាព្រឹកដល់ប្រាប់ម្ចាស់ខ្លួនទៅហើយណាសូហ្វីហ្នឹងឯងដឹងឆ្លក់ទឹកមាត់អត់បើយើងនិយាយនឹកដើមដល់បងសវេតចឹងណាគាត់នឹងនឹកដើមហើយដង្ហើមនោះក៏ដល់ដូច្នេះនេះគឺជាចំណែកចឹងបងប្អូននេះគឺជាវត្តមួយដែលពួកយើងបានឈរហៅថាវត្តចាស់នៅស្ពានប្រហែលជាស្ពានទី70ខ្ញុំនឹងមើលប្រវត្តិវត្តនេះបន្តិចដើម្បីឲ្យបងប្អូនបានដឹងអំពីវត្តនេះអញ្ចឹងអ្វីដែលពួកយើងបន្តជជែកគ្នាបន្តទៀតគឺចំណែកដ៏សំខាន់បងប្អូនគឺការដែលពួកយើងបន្តជជែកអំពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសហើយបើបងប្អូនរៀនប្រវត្តិសាស្ត្រនោះបងប្អូននឹងអាចចេះដឹងយល់អំពីចំណែកដ៏សំខាន់អំពីទឹកដីប្រវត្តិកំណើតខ្លួនឯងស្គាល់បច្ចុប្បន្ននិងអនាគតហើយអ្វីដែលពួកយើងធ្វើតទៅទៅនឹងការជជែកអំពីប្រវត្តិសាស្ត្រនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសវាជាមធ្យោបាយតែមួយគត់ដែលអាចធ្វើឲ្យកិច្ចការងារជាតិមាតុភូមិនេះគឺយើងជាពលរដ្ឋខ្លាយទៅជាចំណែករបស់ជាតិណាអរសុំជួយបងប្អូនដូច្នេះខ្ញុំសូមចំណាយពេលវេលានៅក្នុងការអាននៅចំណុចទី4ដែលជាការអានទាំងត្រង់អត់ច្រើនទេចំណុចទី4ហ្នឹងណាដែលពាក់ព័ន្ធជាមួយនឹងការគុតគង់ផស្ភាឡើងវិញដល់កងកម្លាំងក្នុងរយៈពេលស្ថិតក្នុងបន្ទាយចាគឺស្ថិតនៅទំព័រ197
ដែលស្ថិតនៅក្នុងឧបសម្ព័ន្ធទី2នេះបងប្អូនចង់ឲ្យបងប្អូនបានដឹងដែរព្រោះឲ្យបងប្អូនបានកត់ត្រាសួរកត់ចំណាំនេះពួកយើងជជែកគ្នានៅក្នុងឧបសម្ព័ន្ធទី2ការដកកងកម្លាំងការឈប់បាញ់គ្នានិងវិធានការពាក់ព័ន្ធដែលពួកយើងជជែកគ្នាមកដល់មេត្រា4នៅទំព័រ197មេត្រា4ការផ្គត់ផ្គង់ផុសភាឡើងវិញដល់កងកម្លាំងក្នុងរយៈពេលស្ថិតក្នុងបន្ទាយផ្នែកយោធារបស់អ៊ុនតាក់ត្រូវត្រួតពិនិត្យការផ្គត់ផ្គង់ផុសភាឡើងវិញដល់កងកម្លាំងទាំងអស់នៃបណ្ដាភៀកគីក្នុងរយៈពេលប្រមូលផ្ដុំនឹងដំណើរការស្នាក់នៅក្នុងបន្ទាយការផ្គត់ផ្គង់ផុសភាឡើងវិញនេះគឺកំណត់តែចំពោះសម្ភារៈដែលគ្មានលក្ខណៈជាគ្រឿងប្រហារជីវិតដូចជាស្បៀងទឹកសម្លៀកបំពាក់ថ្នាំពេទ្យក៏ដូចជាការព្យាបាលជំងឺចាអញ្ចឹងសំណួរដែលសួរទៅបងប្អូនមកសល់មិញតែក៏បានបកស្រាយប្រវត្តិសាស្ត្រថាហេតុអ្វីបានជាការផ្គត់គង់នៅជំនួយផុសភាយោធាត្រូវឆ្លងកាត់ឬក៏ត្រូវធ្វើឡើងដោយអង្គការសហប្រជាជាតិបែរទៅជាមិនមែនជាភាគីផ្សេងចា៎ហើយមិនសល់មិញក៏បានជជែកគ្នាអំពីប្រវត្តិសាស្ត្រនៅត្រង់ចំណុចនេះមិនភ្លៀងណាមិនភ្លៀងទេវាវិកតទៅចាក់ទៅអានទៅដែរបងប្អូនឥឡូវសូមបន្តពន្យល់នៅក្នុងមេត្រាទី4នេះបើសិនមិញខ្ញុំបានពន្យល់ចាក់ទៅនឹងការផ្គត់ផ្គង់អ្វីទៅការផ្គត់ផ្គង់ផសភាឡើងវិញដល់កងកម្លាំងបើសិនមិញបងអូនជួយឆ្លើយកងកម្លាំងគឺកងកម្លាំងភៀកគីខ្មែរទាំងអស់ក្នុងរយៈពេលស្ថិតនៅក្នុងបន្ទាយហើយនៅក្នុងនោះគឺសរសេរថាត្រូវផ្គត់ផ្គង់ឡើងវិញឲ្យបងអូនដឹងហេតុហើយហេតុអីបានជាត្រូវផ្គត់ផ្គង់ឡើងវិញតែថ្ងៃនេះខ្ញុំនឹងនិយាយបន្ថែមប្រវត្តិសាស្ត្រអញ្ចឹងសូមឲ្យបងអូនស្ដាប់នៅក្នុងគ្លានេះឲ្យជួយឆ្លើយហើយសុភីនឹងអាចឆ្លើយដែរផ្នែកយោធារបស់អូនតាក់ត្រូវត្រួតពិនិត្យការផ្គត់ផ្គង់ផោសភាឡើងវិញដល់កងកម្លាំងទាំងអស់នៃបណ្ដាភៀកគីក្នុងរយៈពេលប្រមូលផ្ដុំនិងដំណើរការស្នាក់នៅក្នុងបន្ទាយសំណួរពេលដែលកំពុងតែរើសារនេះផ្សាយសូមប្រាប់ផែនការពួកយើងនៅក្នុងសប្ដាហ៍នេះឲ្យបងប្អូនបានស្ដាប់បងប្អូនទាក់ទិនជាមួយនឹងផែនការរបស់ពួកយើងនៅក្នុងសប្តាហ៍នេះគឺពាក់ព័ន្ធជាមួយនឹងថ្ងៃនេះពួកខ្ញុំរៀននៅខាងសំពៅពូនថ្ងៃ23ហើយនឹងចាហើយនឹងក្នុងនឹងទៀតគឺពួកយើងថ្ងៃស្អែកនឹងទៅដល់ខាងតកែវណាបងប្អូននៅខាងតកែវនោះពួកយើងរៀននៅបរិយជលសាចាប់ស្ទះផងស្អីនោះស្អែកពួកយើងនឹងតើបាទ
ួរដែរណាតែហើយយើងទៅនឹងមុនចាស់បងបងនេះអរិយចាក់ទៅតាមណាអញ្ចឹងបងប្អូនផែនការរបស់ពួកយើងគឺនៅថ្ងៃ24ចាថ្ងៃ24ពួកយើងនឹងនៅបរិយាជលសាយដែលពួកយើងរៀននៅទីនោះមួយថ្ងៃហើយថ្ងៃ25ថ្ងៃ25គឺពួកយើងនឹងអឺចាជប់បងក៏ថាដូចជាទីហូចាអញ្ចឹងថ្ងៃ25ពួកយើងដល់អឺមកឈប់ហ្នឹងថ្ងៃ23នៅខាង24ហ្នឹងថ្ងៃ23ចាថ្ងៃ23នៅខាងបើពូនថ្ងៃ24ពួកយើងដល់តកែវចាដល់តកែវដល់អឺបរិយាជលសាផ្ទះបងសំសើមកាប្រៃថ្ងៃ25ពួកយើងឡើងទៅដល់កំពូតហើយនឹងថ្ងៃ26ពួកយើងមកខាងអឺកំពង់ស្ពឺខាងអឺផ្សារម្ដុំផ្សារស្លាប់លេងបងប្អូនពួកយើងនៅទីហ្នឹងបើរៀនកិច្ចប្រឹងប្រែងសន្តិភាពទីក្រុងប៉ារីនៅក្នុងហ្នឹងក្នុងខែមិថុនាទៀតពួកយើងក៏មានវគ្គបណ្ដុះបណ្ដាលដែលជាការបញ្ចប់គឺនៅបាត់ដំបងថ្ងៃ29 30នៅបាត់ដំបងនៅវត្តបាសែតចាពួកយើងធ្វើ2ថ្ងៃពួកយើងធ្វើ2ថ្ងៃនៅបាត់ដំបងជាវគ្គបណ្ដុះបណ្ដាលពិសេសរៀងរាល់3ខែម្ដងហើយពួកយើងយកបាត់ដំបងធ្វើជាទីប្រជុំនៃខេត្តផ្សេងផ្សេងឲ្យបានទៅចូលរួមនៅទីនឹងជាងបងប្អូនសូមអញ្ជើញទៅចូលរួមជាមួយគ្នានៅបាត់ដំបង29-30ឆ្លៀតតែមួយថ្ងៃក៏បានដែរមួយទៀតបច្ចៈបន្ថែមដោយសារផែនការពួកយើងរៀបបានដល់ខែកក្កដាសម្រាប់អ្នកកំពុងសោមខែកក្កដាហ្នឹងគឺពួកយើងធ្វើថ្ងៃ9និងថ្ងៃ10ខែកក្កដាឆ្នាំ2024ពី2ថ្ងៃណាខាងកំពង់សោមលើកនេះពិសេសពួកយើងធ្វើ2ថ្ងៃចឹងបងប្អូនឆ្លៀតមកពិសេសអ្នកកំពង់សោមតែងតួចឹងសូមប្រកាសនៅទីនេះពួកមិនអាចផ្ញើសារទៅក្រុមអ្នកកំពង់សោមទេចឹងថ្ងៃ9-10កក្កដា2024ពួកយើងរៀននៅកំពង់សោមអញ្ចឹងចំណុចឲ្យពួកយើងនឹងជជែកបន្តទៀតនោះមិញពួកយើងបានបញ្ជាក់ហើយអំពីប្រវត្តិសាស្ត្រដែលការផ្ដល់ជំនួយផូស្ភៀយោធានានាសិតតែធ្វើឲ្យមានសង្គ្រាមមុនដូចមុន1991អញ្ចឹងខ្ញុំសូមរំលឹកបងប្អូនបន្តិចណាការផ្ដល់ផូស្ភៀកន្លងមកគឺការផ្ដល់ផូស្ភៀនឹងមានរូបភាព3យ៉ាងណាបងប្អូនណាឲ្យបានចាប់អានឹងឲ្យជាប់រូបភាពទី1គឺការផ្ដល់ផូស្ភៀជាបងប្រទេសផ្ទាល់តែម្ដងបាទនៅប្រទេសហ្នឹងគឺជាអ្នកផ្ដល់ជំនួយឲ្យអញ្ចឹងការផ្ដល់ផលសុភាបែបនេះកន្លងមកគឺប្រទេសជាតិខ្មែរលិចលង់គឺកើតសង្គ្រាមយ៉ាងមហន្តរាយហើយរូបភាពទី2គឺគេផ្ដល់ផលសុភាគឺជាបែបចលនាបាទនៅចលនាបរទេសណាមួយផ្ដល់ផលសុភាមកឲ្យភាគីខ្មែរអញ្ចឹងគេផ្ដល់ផលសុភាជាលក្ខណៈចលនាដូចជាចលនាកុម្មុយនីសិនទូចិនដែលបានផ្ដល់ជំនួយមកដល់ខ្មែរ
ឬក៏ចលនាព្រៃដតីទៀតរបស់យួនរបស់ចលនាព្រៃរបស់សៀមរបស់ប្រទេសអាមេរិកាំងរបស់បារាំងជាដើមគឺអាការបដិលជាលក្ខណៈចលនាយោធាគឺក៏បានបំផ្លាញហេដ្ឋារចនាសម្ព័ន្ធខ្មែរស្ទើរតែរលាយតែម្ដងអានោះវាហៅជាងអាការបដិលជាប្រទេសទៀតព្រោះប្រដជាប្រទេសវានៅលាក់លៀមវាអាចបដិលអីដែលធ្វើឲ្យប៉ះពាល់ដល់ប្រទេសខ្មែរទេគឺវានៅបដិលអញ្ចឹងប៉ុន្តែវាបដិលហើយវាប្រាប់ថានេះយើងជួយអ្នកឯងយើងរំដោះអ្នកឯងអានោះអញ្ចឹងប៉ុន្តែចាក់ស្ដែងវាមិនបានមករំដោះទេមកបំផ្លាញខ្មែរតែម្ដងប៉ុន្តែទោះបីយ៉ាងណាក៏ដោយមានការផ្ដល់ជំនួយផលសភាមួយទៀតបងប្អូនគឺជាការផ្ដល់ជំនួយផលសភាជាលក្ខណៈប្លុកភាសាខ្មែរយើងហៅពាក្យថាបណ្ដុំក៏បានដែរបណ្ដុំមកប្លុកហ្នឹងគឺមានប្លុកកុម្មុយនីសឥណ្ឌូចិនអញ្ចឹងទៅមានប្លុកកុម្មុយនីសឥណ្ឌូចិនជាមួយនឹងសូវៀតជាមួយនឹងចិនអញ្ចឹងទៅអញ្ចឹងមានប្លុកកុម្មុយនីសមួយហើយនឹងប្លុកសេរីមួយការដែលផ្ដល់ជំនួយបែបយោធាផោសវាយោធាសម្ភារៈយោធាស្បៀងអាហារយោធាទាំងអស់នេះផោសវាទាំងអស់នេះគឺបានស្ទើរតែបំផ្លាញហេដ្ឋារចនាសម្ព័ន្ធជាតិខ្មែរដែលធ្វើឲ្យខ្មែរបាត់បង់ប្រទេសប៉ុន្តែរួមដែលដែលគួរឲ្យមានការចងចាំឲ្យពួកយើងត្រូវតែកុំភ្លេចខ្លួនណាបងប្អូនគឺពួកយើងត្រូវចាំថាមូលហេតុដែលការផ្ដល់ផោសវាលើកនេះគឺឲ្យយោធារបស់អ៊ុនតាក់ជាអ្នកត្រួតពិនិត្យហ្នឹងគឺលក្ខណៈពិសេសរបស់វាមាន3យ៉ាងទី1គឺគេឲ្យយោធាផ្នែកយោធាមន្ត្រីផ្នែកយោធារបស់អ៊ុនតាក់ជាអ្នកត្រួតពិនិត្យការផ្ដល់សម្ភារៈយោធាសំទោសការប្រោសផោសភាមកដល់ភាគីខ្មែរទាំងអស់ដែលជាកងទ័ពនេះពីព្រោះស្ថាប័ននេះជាស្ថាប័នជំនាញបងប្អូនស្ថាប័ននឹងជាស្ថាប័នជំនាញអញ្ចឹងទោះបីជាជំនួយនឹងជាជំនួយអាហារមែនតែពួកគេប្រកែផ្ទៃសួរណាតើអាហារនឹងអាហារអីប្រភេទអីសម្ភារៈមានតើសម្ភារៈប្រភេទអីអញ្ចឹងមានតែអ្នកជំនាញទេគឺអ្នកជំនាញរបស់អ៊ុនតាក់ដែលឈ្មោះថាយោធារបស់អ៊ុនតាក់ទេទើបអាចជួយអន្តរាគមន៍នៅក្នុងការផ្ដល់ផោះសភាដល់កងកម្លាំងខ្មែរទាំងអស់នៅពេលដែលដាក់ក្នុងមន្ទីរហើយនេះគឺជារឿងទី1ដែលពិសេសរបស់អ៊ុនតាក់រឿងទី2គឺស្ថាប័នយោធាអ៊ុនតាក់នេះគឺជាស្ថាប័នអភិក្រិតអត់ដូចឲ្យយួនផ្ដល់ជំនួយអត់ដូចឲ្យចិនអាមេរិកបារាំងសៀមផ្ដល់ជំនួយអត់ដូចឲ្យប្លុកកុម្មុយនីសឥណ្ឌូចិនយួនប្លុកកុម្មុយនីសចិនប្លុកកុម្មុយនីសសូវៀតប្លុកសេរីអាមេរិកប្លុកស៊ីអាតូរបស់អាមេរិកប្លុកអាស៊ានសៀមអត់ដូចពួកនឹងទេហ៎សូវៀតមកពីយើងចាំស្ពានខុសទេក្នុងនេះគឺដាក់ដើមក្រួយអញ្ចឹងយើងអាចជិះមកហួសច្រើនបងប្អូនអញ្ចឹងខ្ញុំសូមបន្តទៀតនៅពេលដែលយើងនិយាយអំពីរបៀបដែលពួកយើងបានពន្យល់នៅក្នុងកថាខណ្ឌដែលថាផ្នែកយោធារបស់អន្តៈជាត្រូវត្រួតពិនិត្យនៅផោសភាយោធាក្នុងការផ្គត់ផ្គង់ឡើងវិញនេះបានន័យថាយ៉ាងម៉េចនេះបានន័យថាមានតែស្ថាប័នយោធាអន្តៈទេដែលអាចជាស្ថាប័នអភិក្រិតហើយមានសមត្ថភាពនិងលទ្ធភាពធ្វើដូចនេះវាគ្មានស្ថាប័នណាផ្សេងទៀតมันអាចឲ្យស្ថាប័នយួនស្ថាប័នចិនស្ថាប័នអាមេរិកស្ថាប័នបរទេសណាមកបង្ហាញអភិក្រិតរបស់ខ្លួនមកទេយួនទោះបីជាអះអាងថាខ្លួនមករបស់ខ្មែរថាជាស្ថាប័នអភិក្រិតជាប្រទេសអភិក្រិតក៏ដោយក៏ប៉ុន្តែជាក់ស្ដែងគឺការសង្គ្រាមចិនក៏អញ្ចឹងអាមេរិកក៏អញ្ចឹងប្លុកសេរីប្លុកកុម្មុយនីសទាំងអស់ទៅតែអញ្ចឹងដូច្នេះនេះគឺជាចំណែកបងប្អូននៅពេលដែលនិយាយអំពីហេតុអីបានជាផ្នែកយោធាអន្តជាតិផ្ដល់នៅ
ការត្រួតពិនិត្យក្នុងការផ្ដល់ផុសភារយោធាលក្ខណៈពិសេសទី3របស់កងទ័ពអុនតាក់របស់យោធាផ្នែកយោធារបស់អុនតាក់ត្រង់ថាពួកគេមានអភ័យឯកសិទ្ធិមានបុព្វសិទ្ធិបុព្វសិទ្ធិនិងអភ័យឯកសិទ្ធិនេះហើយដែលនិយាយអំពីកងសង់ស៊ីបានន័យថាភាគីបណ្ដារដ្ឋហត្ថលេខីជាអ្នកព្រមបណ្ដារដ្ឋហត្ថលេខីជាអ្នកស្នើឲ្យមានរឿងនឹងអញ្ចឹងបើកាលណារដ្ឋហត្ថលេខីដែលជារដ្ឋចំនួនអាមេរិកចិននិងយួនសូវៀតឈ្លោះគ្នាអញ្ចឹងបើរដ្ឋហត្ថលេខីព្រមព្រៀងថាយករបស់នឹងអញ្ចឹងវាគ្មានជំរឿអីខុសពីនឹងទៀតទេវាគ្មានជំរឿអីល្អជាងនឹងទៀតទេបងប្អូនម្ដងទៀតនៅពេលដែលនិយាយអំពីរបៀបនៃការបង្កើតនៅដំណោះស្រាយគ្មានវិធីសាស្ត្រណាដែលល្អជាងនៅពេលដែលបណ្ដាប្រទេសដែលមានចំនួនព្រមព្រៀងគ្នាទេបើប្រទេសដែលមានចំនួនព្រមព្រៀងគ្នាអញ្ចឹងស្ថាប័នអង្គការសហប្រជាជាតិអន្តរជាតិនេះគឺជាស្ថាប័នកុងសង់ស៊ីសខុសពីអាភិក្រិតណាអាភិក្រិតគឺស្ថាប័នមួយនឹងគឺគ្មានអ្នកណាដែលអាចធ្វើឲ្យស្ថាប័ននេះរង្គើបានទេគេរក្សាអាភិក្រិតបានពីព្រោះសមាជិកអង្គការសហប្រជាជាតិ192ប្រទេសពីព្រោះគេមានរបៀបអនុវត្តការងាររបស់គេដែលឈរនៅលើធម្មនុញ្ញសហប្រជាជាតិនេះហៅថាអាភិក្រិតប៉ុន្តែកុងសង់ស៊ីសគឺឈរនៅលើគោលការណ៍កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសបណ្ដារដ្ឋហត្ថលេខីស្នើទៅដល់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិឲ្យបង្កើតយូណាមិចនឹងអ៊ុនតាក់អញ្ចឹងស្ថាប័នយូណាមិចអ៊ុនតាក់ជាស្ថាប័នកុងសង់ស៊ីសគឺភាគីបរទេសទាំងអស់ហើយភាគីខ្មែរទាំងអស់ដែលបានចុះហត្ថលេខាក្នុងនឹងក៏ព្រមដែរដូច្នេះនេះគឺជាកត្តាពិសេសទី3ដែលតម្រូវឲ្យអ៊ុនតាក់ដែលតម្រូវឲ្យយូណាមិចគឺជាអ្នកអនុវត្តនៅភារកិច្ចនេះបងប្អូនណាជាអ្នកអនុវត្តភារកិច្ចនេះចឹងខ្ញុំសូមរំលឹកប្រពន្ធនឹងសូហ្វីាឥឡូវនេះគឺសូហ្វីាជួយអានគ្លៀរបស់ទី1ដដែលអានរបស់ទី1ឲ្យបងស្ដាប់តិចមុននឹងបងដាក់សំណួរឲ្យបងប្អូនឆ្លើយមួយទៀតណាឲ្យបានយល់នៅសំណួរហ្នឹងផ្នែកយោធារបស់អ៊ុនតាក់ត្រូវត្រួតពិនិត្យការគ្រប់គ្រងផុសភីឡើងវិញដល់កងកម្លាំងទាំងអស់នៃបណ្ដាភៀកគិតក្នុងរយៈពេលប្រមូលផ្ដុំនិងដំណើរការទៅក្នុងបាត់បងប្អូនមាននៅក្នុងរបស់ទី1ណាសាវីប្រើចប់អ្ហាមិញមិនកាយមិនឯមិញអឺអូខេបងឥឡូវអានរបស់ទី1ឡើងមិញព្រោះសាវីមិញផ្នែកជួយរបស់អ៊ុនតាក់ត្រូវជួយចាត់ការគ្រប់គ្រងផុសភីឡើងវិញដល់កងកម្លាំងទាំងអស់នៃបណ្ដាគុជីក្នុងរយៈពេលប្រមូលផ្ដុំនិងដាក់នៅក្នុងបណ្ដាបងប្អូនជំនួមភាសាតើរយៈពេលប្រមូលផ្ដុំនិងការស្នាក់នៅក្នុងមន្ទីរតើគេរាប់ពីរយៈពេលណាដល់រយៈពេលណាបងប្អូនរកចម្លើយណាតើរយៈពេលនៃការប្រមូលផ្ដុំតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះរយៈពេលនៃការប្រមូលផ្ដុំនិងការស្នាក់នៅក្នុងមន្ទីរតើរយៈពេលនៃការប្រមូលផ្ដុំនិងការស្នាក់នៅក្នុងមន្ទីរនេះតើរយៈពេលនេះគឺគេកំណត់ពីរយៈពេលណាដល់រយៈពេលណាសូមជួយចាបងប្អូនអញ្ចឹងសំណួរសួរថាតើរយៈពេលប្រមូលផ្ដុំនិងរយៈពេលស្នាក់នៅក្នុងបន្ទាយតើគេរាប់ពីរយៈពេលណាដល់រយៈពេលណាហើយមានកន្លែងណាជាអំណាចមានកន្លែងណាដែលជាអំណះអំណាងណាបងប្អូនសូមដាក់ចំនួនម្ដងទៀតថា
តើនៅក្នុងរយៈពេលដែលកងកម្លាំងស្នាក់នៅកន្លែងប្រមូលនៅតំបន់ប្រមូលផ្ដុំនិងស្នាក់នៅអត់បីហើយចាពាក្យហៅអស់ហើយមើលមើលអសរនោះសុំម្ដងទៀតអសរនោះមិនច្បាស់សុំសំលួរម្ដងទៀតថាតើគិតចាប់ពីរយៈពេលណាដែលកងកម្លាំងគឺនៅក្នុងរយៈពេលប្រមូលផ្ដុំនិងស្នាក់នៅក្នុងបន្ទាយអារម្មណ៍តែម្ដងបងប្អូននៅក្នុងអមាញ់មិញឃ្លាដែលសរសេរថាអឺកំឡុងពេលឬក៏រយៈពេលនៃការប្រមូលផ្ដុំកងកម្លាំងទាំងអស់ហើយនឹងរយៈពេលនៃការស្នាក់នៅក្នុងបន្ទាយហ្នឹងថាតើរយៈពេលនៃការប្រមូលផ្ដុំកងកម្លាំងទាំងអស់ហ្នឹងគឺសំដៅទៅលើរយៈពេលណាអឺហើយបងប្អូនអាចជួយបង្ហាញផងថាមានផុសតាំងណាដែលបងប្អូនបញ្ជាក់ថានឹងហើយគឺជារយៈពេលនៃការប្រមូលផ្ដុំសូមជឿញអញ្ចឹងអឺលោកអ៊ំទេពុងបងវុធីបងសៀបសិនរងបងលីនណែតមានបងប្អូនអាចជួយឆ្លើយបានទេលោកពូផុកស៊ីផាន់ពីដំណាក់កាលទី1ទៅដំណាក់កាលទី2គឺនិយាយអំពីការប្រមូលផ្ដុំដាក់នៅក្នុងបន្ទាយមុនមានការចាប់ដើមដំណាក់កាលទី2ឬក៏មុនដំណាក់កាលទី2ចាប់ដើមពូផុកស៊ីផាន់ពូបានសរសេរចម្លើយនឹងបានត្រូវល្អណាស់ប៉ុន្តែតើយើងរੋរឿងនេះរੋនៅឯណាយើងអាចរੋនៅទីណាបានពូជួយបញ្ជាក់បន្តិចណាតើយើងរੋដំណាក់កាលនេះតើយើងរੋនៅឯណាបានសូមអញ្ជើញមកចាស់ទៀតបងប្អូនអញ្ចឹងខ្ញុំសុំសួរម្ដងទៀតបងប្អូនពេលដែលយើងនិយាយអំពីរយៈពេលកំឡុងពេលនៃការប្រមូលផ្ដុំដែលគេសរសេរនេះតើការរយៈពេលនៃការប្រមូលផ្ដុំនឹងគឺសំដៅទៅលើរយៈពេលណាលោកពូភុកស៊ីផាន់បានឆ្លើយហើយគឺការប្រមូលផ្ដុំនេះគឺនៅក្នុងដំណាក់កាលទី1ហើយក៏បញ្ជាក់ថាការប្រមូលផ្ដុំនេះគឺរៀបចំឡើងមុននឹងដំណាក់កាលទី2ចាប់ដើមបើលោកពូអះអាងយ៉ាងនេះតើមានភ័ស្តុតាងអីមានអំណះអំណាងអីសូមអញ្ជើញបញ្ជាក់មកតែបងប្អូនមានចម្លើយផ្សេងទៀតទេសូមប្រាប់ផងណាឥឡូវពួកខ្ញុំនឹងអាចដាច់សេវាអាចនឹងដាច់សេវាមិនទាន់ច្បាស់ទេប៉ុន្តែនេះគឺជាផ្លូវដែលពួកយើងត្រូវទៅបង្រៀនឲ្យបងប្អូនគឺចូលមកវាស្រែអញ្ចឹងពួកយើងធ្លាប់មកផ្សាយនេះម្ដងតែធ្វើឲ្យយើងដាច់សេវាទើបលើកនេះគឺខ្ញុំព្យាយាមទៅនៅវត្តផ្សេងដើម្បីផ្សាយហើយឲ្យបងប្អូននៅទីនេះចាប់ផ្ដើមម៉ោង8អញ្ចឹងមិនដឹងថាដើមម៉ោង8ហ្នឹងគាត់ចាប់ផ្ដើមហើយនៅទីនេះណាធម្មតាខ្ញុំតែងតែឲ្យបងប្អូនទៅជេគ្នាមុននឹងខ្ញុំទៅដល់តែប្រហែលជាឥឡូវនេះម្ចាស់ផ្ទះហ្នឹងគឺឮសូរថាមានអញ្ញាធូរមានអីមកជិះម៉ូតូតាមពួកខ្ញុំហ្នឹងក៏គាត់ខំប្រឹងចេញមកដើម្បីមករੋចឹងទៅខ្ញុំក៏សម្រេចចិត្តថាត្រឡប់មករੋម្ចាស់ផ្ទះវិញចុះណាដាច់សេវាក៏ដាច់តាមនឹងទៅណាគឺអត់ចង់ឲ្យម្ចាស់ផ្ទះបារម្ភអំពីសុវត្ថិភាពរបស់ពួកខ្ញុំទេវាមិនមែនជាការកំរៀងកំហែងអីទេបងប្អូនបើសិនបើធ្វើការងារជួយជាតិវាទៅជាការកំរៀងកំហែងពួកខ្ញុំឈប់ជួយយូរហើយណាព្រោះយើងកំពុងរស់នៅប្រទេសយើងមិនបានកំពុងរស់នៅប្រទេសខ្លាទេ
ចឹងប្រទេសនឹងប្រទេសយើងមិនមែនជាប្រទេសរបស់ខ្លាទេដូច្នេះគឺការងាររបស់ពួកយើងនេះគឺមិនអាចដោយសារតែមានការគម្រាមកំហែងហើយយើងបែរទៅជាភ័យខ្លាចហើយយើងរត់ពួនទេណាតែជាកាតព្វកិច្ចរបស់ពួកខ្ញុំបើការដាក់ម្ចាស់ផ្ទះគាត់បារម្ភគឺពួកខ្ញុំត្រូវតែរកវិធីសាស្ត្រមករកម្ចាស់ផ្ទះវិញណាតែចឹងហើយខ្ញុំមើលមកយើងទៅបងប្អូនអញ្ចឹងខ្ញុំសូមបន្តដំណើរទៅមុខទៀតឥឡូវនេះគឺយើងចូលទៅដល់កលឹះអំពីចំណុចសូភីអាចស្មានបានទេពេលដែលនិយាយអំពីការរៀបចំដាក់ក្នុងបន្ទាយតើយើងរកនៅចំណុចណាឲ្យបងប្អូនហើយអានឲ្យបងប្អូនស្ដាប់ផងតើយើងរកចំណុចណាឃើញសូមជួយបងប្អូនយើងអាចរកបាននៅក្នុងមាត្រាទី3ចំណងជើងគេណាបងប្អូនការប្រមូលផ្ដុំការស្នាក់នៅក្នុងបន្ទាយនៃកងកម្លាំងរបស់បណ្ដាភៀគីនិងការរក្សាទុកអាវុធគ្រាប់រំសេវនិងសម្ភារៈរបស់គេអញ្ចឹងខ្ញុំសូមអាននៅក្នុងចំណុចទី1ជាចម្លើយ1ស្របតាមប្រតិទិនដូចបានលើកឡើងក្នុងកថាខណ្ឌទី4នៃមាត្រាទី1របស់ឧបសម្ព័ន្ធនេះកងកម្លាំងទាំងអស់នៃបណ្ដាភៀគីដែលពុំទាន់បានទៅដល់តំបន់បន្ទាយស្នាក់នៅនោះត្រូវទៅជួបជុំគ្នានៅតំបន់ប្រមូលផ្ដុំទាំងនេះត្រូវរៀបចំឡើងនិងដាក់ឲ្យដំណើរការមិនឲ្យតិចជាង6សប្តាហ៍មុនការចាប់ដើមដំណាក់កាលទី2ឡើយចាអញ្ចឹងនឹងគឺជាចម្លើយតភាគីទាំងអស់ព្រមព្រៀងថានឹងរៀបចំឲ្យកងកម្លាំងទាំងអស់របស់ខ្លួនជាមួយនឹងអាវុធគ្រាប់រំសេវនិងសម្ភារៈធ្វើដំណើរទៅកាន់តំបន់ប្រមូលផ្ដុំក្នុងរយៈពេល2សប្តាហ៍មុនការចាប់ផ្ដើមដំណាក់កាលទី2ទៅណាអញ្ចឹងខ្ញុំសូមបញ្ជាក់បងប្អូននៅត្រង់អំណះអំណាងហ្នឹងគឺនៅក្នុងមាត្រាទី3ការប្រមូលផ្ដុំការស្នាក់នៅក្នុងបន្ទាយនៃកងកម្លាំងរបស់បណ្ដាភៀគីនិងការរក្សាទុកអាវុធគ្រាប់មិសិននិងសម្ភារៈរបស់គេដែលចម្លើយគឺនៅក្នុងចំណុចទី1ដែលក្នុងចំណុចទី1គឺនៅត្រង់ពាក្យថាភៀគីទាំងអស់ព្រមព្រៀងថានឹងរៀបចំឲ្យកងកម្លាំងរបស់ខ្លួនជាមួយនឹងអាវុធគ្រាប់រំសេវនិងសម្ភារៈធ្វើដំណើរទៅកាន់តំបន់ប្រមូលផ្ដុំក្នុងរយៈពេល2សប្តាហ៍មុនពេលចាប់ដើមដំណាក់កាលទី2ទៅអញ្ចឹងមានន័យថាមុនដំណាក់កាលទី2គឺស្ថិតនៅក្នុងដំណាក់កាលទី1ដែលមានរយៈពេល2សប្តាហ៍ក្នុងការរៀបចំប្រមូលនៅកងកម្លាំងទៅតំបន់ប្រមូលផ្ដុំចា៎អញ្ចឹងនឹងគឺជាចម្លើយគឺនៅក្នុងមាត្រាទី3នៅក្នុងចំណុចទី1នៅក្នុងលបាសទី2ចា៎អញ្ចឹងបងប្អូនច្បាស់ទាំងអស់គ្នាហើយเนาะនៅពេលណាដែលយើងបញ្យលសង្ឃឹមតបងប្អូនប
បញ្យលបងប្អូនដតៃទៀតពេលដែលបញ្យលណាគឺពួកយើងរៀនបញ្យលបែបហ្នឹងទូមានលខោនទូដល់អញ្ចឹងមកយកមិញបាត់ម្ចាស់ផ្ទះអត់ប្រាប់យើងថាមានលខោនណាបងប្អូននៅវត្តនេះមានលខោនឥឡូវពួកខ្ញុំសូមបដូរបរិយាកាសមួយទៀតវត្តមួយទៀតវត្តនេះគឺបចារតកាអនុញ្ញាតឲ្យពួកយើងបង្រៀនដូច្នេះសវត្ថភាពទេណាបងប្អូនណាកុំបារម្ភអីអំបាញ់មិញហ្នឹងក៏ពួកយើងចូលហ្នឹងក៏ទឹកដីរបស់យើងប៉ុន្តែវានៅនឹងគៀកព្រំដែនសល់ប្រហែល1គីឡូ1គីឡូដល់ស្រុកយួនអតីតខ្មែរកម្ពុជាក្រមណាបងប្អូនអញ្ចឹងទៅវាមានគឺខ្លះវាក្តៅស្រាប់ទាំងឯងណាធម្មតាទេនឹងកុំបារម្ភអីចាំប្រភេទខ្ញុំដូនសាននេះផ្សាយមិនសិនខ្ញុំចុះខាងបាទអញ្ចឹងបងប្អូនមកជាងអែមពួកយើងបានចម្លើយហើយណោះតកតិនជាមួយនឹងក្នុងផ្នែកទី3អសុំតោមេត្រាទី3ណាចាអញ្ចឹងទទួលបានចម្លើយហើយនៅក្នុងមេត្រាទី3នៅក្នុងកថាខណ្ឌមេត្រាទី3ចំណុចទី1គឺនៅក្នុងលបាក់ទី2ណាបងប្អូនលោកគូផុកសិផាន់លោកគូបានអំណះអំណាងហើយនោះព្រោះលោកគូបានឆ្លើយប៉ុន្តែនៅអំណះអំណាងព្រោះយើងទីឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសគឺយើងឯងយើងត្រូវរោគអំណះអំណាងព្រោះយើងអត់ចេះតែឆ្លើយទេយើងត្រូវរោគអំណះអំណាងថាសរសេរគ្នាហ្នឹងគឺសរសេរនៅត្រង់ចំណុចណាដែលយើងហ៊ានលើកឡើងហ្នឹងបងសុភីបងជាងអែមបងម៉ាក់វិស្នាបងឆាតជាងហៃមេត្រាទី3ណាអញ្ចឹងមេត្រាទី3តែចំណុចទី1ណាលោកពូអញ្ចឹងខ្ញុំគិតថាថ្ងៃនេះក៏នៅក្នុងមេត្រា4បានជូនបងប្អូនរហូតដល់2ចំណុចធំធំដែរតកតិនជាមួយនឹងហេតុអ្វីអង្គការសហប្រជាជាតិជាអ្នកត្រួតពិនិត្យតាមដាននៅជំនួយផុសភានានាហើយទី2រោគរយៈពេលនៃការប្រមូលផ្ដុំនិងការស្នាក់នៅក្នុងបន្ទាយគឺរោគឃើញហើយចាខ្ញុំឆ្ងល់សុខភាពមិនមកដល់សុខកំណើតរបស់បងដូចជាចង់ភ័យភ័យមិនកើតសុខភាពបងអត់ភ័យទេណាសុខភាពអត់អីហ៎មកបងអត់ឡៃគឺនេះគឺយើងខ្ញុំមកក្តៅជូរសាច់ខ្ញុំសូមភ្លឺបន្តិចទៅឲ្យបងប្អូនចាំងនេះព្រោះចាំងមកទៅសោះអស់មកហ៎អូបងប្អូនណាខ្ញុំសូមទោសណាសំខាន់វាផ្សាយថ្ងៃនេះនឹង4 5កន្លែងនៅមានក្រុមសួនណានៅមានជាងហ៊ុនឥឡូវនឹងមកដល់សុខកំណត់របស់ក្មួយមកបង្រៀននៅសុខកំណត់ក្មួយតែឥឡូវនេះគេកាត់ស្រុកនេះស្រុកកោះធំនេះទៅជាក្រុងមិនស្រុកទេទៅជាក្រុងសំពើពូននៅជាប់ព្រំដែនជាមួយយួនមិញនឹងពួកខ្ញុំពោះរីទៀតទៅដល់ឆ្លងស្ពានពីមុនទៅហៅថាព្រែកគេថាព្រែកញែកបងប្អូននៅឡុងបិននឹងគឺព្រែកញែកអញ្ចឹងទៅក៏ពេលដែលពួកយើងធ្វើការងារនៅទីនេះយើងធ្លាប់ត្រូវបានជួនខាត់ម្ដងដែរគឺពួកខ្ញុំទៅយើងទឹកដីឡុងបិនជាទឹកដីសុខកំណើតរបស់ពួកខ្ញុំណាបងកុំសឿងមុខខ្ញុំវាដូចជួនខ្ញុំចេញចូលទៅព្រំដែនអីទៅពេលបងសារ៉ាត់ហើយប្រហែលអ្នកហ្នឹងកាលហ្នឹងត្រូវសុខភ័ណ្ឌនឹងអីទៅសាប់បាយួនស្ទាក់ទុកម៉ូតូតាមពិតពួកយួនហ្នឹងវាស្រៀងនឹងមន្ត្រីខ្មែរមួយចំនួនតូចដែរគឺពុករលួយ
វាឃើញយើងដូចជាអាធម្មតាយើងមិនដែលទៅឆ្លងព្រំដែនវាឃើញអតិអតៈអញ្ចឹងទៅវាឃើញវាចង់គោះយកលុយនោះវាគោះយកលុយចំប៉ះចំពួកខ្ញុំមានណាប៊ីផ្អើលប៊ីផ្អើលនៅព្រំដែនហ្នឹងបើហ្នឹងមិនមែនខ្ញុំទៅធ្វើអីទេប៉ុន្តែខ្ញុំដាក់ពាក្យបណ្ដឹងទៅប៉ុស្តិ៍យួនឥឡូវហ្នឹងដាក់ទៅក្រសួងមហាផ្ទៃយួនឥឡូវហ្នឹងអាខាងមន្ត្រីទៅតាមព្រំដែនហ្នឹងគឺថាពួកពួកអលួយគឺឃើញខ្មែរអាចធ្វើស៊ីបានណាបងប្អូនគឺវាចាំតែយកលុយពីខ្មែរទេណាអាឡាឡូវស្លេសទៅប៉ុណ្ណឹងចុះអមិញនឹងខ្ញុំសូមបញ្ជាក់បន្តិចថាទីមួយគឺខ្ញុំបានបញ្ចូលប្រវត្តិសាស្ត្រមិនវែងទេគ្រប់មិញអំពីការផ្ដោតផូស្ភីមកដល់ភាគីខ្មែរតាំងពីឆ្នាំ1950ដល់1990ដែលធ្វើឲ្យខ្មែរស្ទើរតែលីទឹកដីដែលជាហេតុធ្វើឲ្យការផ្ដោតផូស្ភីឡើងវិញនេះគឺត្រូវធ្វើដោយអ៊ុនតាក់ហើយការផ្ដោតផូស្ភីឡើងវិញនេះគឺត្រូវត្រួតពិនិត្យដោយយោធាអ៊ុនតាក់ហើយមូលហេតុដែលត្រួតពិនិត្យដោយយោធាអ៊ុនតាក់មិញខ្ញុំបានបញ្ចូលអំពីគុណតម្លៃ3យ៉ាងដែលយោធាអ៊ុនតាក់នេះមានគុណតម្លៃនឹងដែលត្រូវទៅជួយពិនិត្យណាបងប្អូនចាប់3កន្លឹងហ្នឹងស្រាប់ឡើងវិញផងហើយនឹងចុងក្រោយអមិញហ្នឹងថាតើកំឡុងពេលនៃការប្រមូលផ្ដុំក្នុងក្នុងបន្ទាយហ្នឹងតើកងកម្លាំងហ្នឹងកំឡុងពេលនៃការប្រមូលផ្ដុំហ្នឹងគឺកំឡុងពេលណាអញ្ចឹងលោកពូផុកសវ័នមិនមែនកំឡុងពេលនៃការដែលដំណាក់កាលទី1ទេដំណាក់កាលទី1គឺជាកំឡុងពេលនៃការរៀបចំផែនការទេគឺនៅពេលដែលដំណាក់កាលទី2ចាប់ផ្ដើមភ្លាមគឺក្នុងរយៈពេល4សប្ដាហ៍នោះហើយជាកំឡុងពេលនៃការប្រមូលដូចណាអញ្ចឹងគេផ្ដល់ផោះសភានៅពេលកំឡុងពេលនៃការប្រមូលផ្ដុំនោះវាព្រោះកំពុងតែរៀបចំប្រមូលមនុស្សចេញពីប្រទេសលោកហ៊ុនសែនចូលមកប្រទេសអ៊ុនតាក់ចេញពីប្រទេសលោកពលពតប្រទេសចូលប្រទេសអ៊ុនតាក់ពេញចេញពីប្រទេសលោកសឿនសានចេញពីប្រទេសព្រះអង្គសេនុចេញពីប្រទេសម៉ូលីណាកាចូលមកដល់ទីប្រទេសអ៊ុនតាក់អាកំឡុងពេលនឹងគឺត្រូវតែមានការគ្រប់គ្រងផោះសភាឡើងវិញហើយក្នុងកំឡុងពេលនឹងឯងដែលត្រូវតែរៀបចំដោយអង្គការសហប្រជាជាតិហើយកំឡុងពេលនឹងឯងដែលត្រូវមានការទួតពិនិត្យដោយយោធារបស់អង្គការសហប្រជាជាតិអ្នកប្រុសជំនួយគឺมันអាចឲ្យរំលងมันអាចឲ្យរំលងអង្គការសហប្រជាជាតិឡើយណាស្អែកជួបគ្នាបន្តទៀតសុភាបញ្ចប់បាទបងប្អូនស្អែកនៅក្នុងលបាស់ទី2ជាលបាស់ចុងក្រោយនៃមេត្រា4ពលមេត្រា4ហ្នឹងខ្លីទេពួកយើងនឹងជួបគ្នានៅថ្ងៃស្អែកបន្តិចទៀតពួកខ្ញុំនឹងផ្សាយផ្ទាល់បន្ថែមឬក៏មើលសេវាជាក់ស្ដែងនឹងថ្ងៃនេះត្រូវ Zoom មួយបងប្អូនផងណាអញ្ចឹងជួបគ្នាបន្តិចទៀតនឹងករណីពួកខ្ញុំផ្សាយផ្ទាល់ក្រាបថ្វាយបង្គំលាសូមជម្រាបលា